ផ្ទះឲ្យពួកខ្ញុំវិញ ធ្វើផ្ទះពួកខ្ញុំ សូមសំណូមពរដល់ថ្នាក់ដឹកនាំសម្ដេចពុកសម្ដេចប្រវត្តិធិបតីសូមជួយកូនចៅផងកូនចៅបានលោកអញ្ញាលេងបាត្រាបោកប្រាយលុយកាក់អស់ហើយធ្វើផ្ទះឲ្យពួកខ្ញុំនេះសូមសម្ដេចពុកសម្ដេចថ្នាក់ដឹកនាំល្អសូមជួយកូនចៅផង សូមជួយពួកខ្ញុំផង ជួយពួកខ្ញុំផង អយុត្តិធម៌ណា អាយុធម៌ណា លេខតវត្រាមិនគោរពកិច្ចសន្យាណា លេងបាត្រាមិនគោរពកិច្ចសន្យា បោកប្រាស់ទំនុកចិត្ត បោកប្រាស់ទំនុកចិត្ត ម្ដងជាពីរដង កុហកម្ដងជាពីរដង រហូត កុហករហូត ថាដាក់ជាងចូលអត់អត់មានជាងចូលពួកខ្ញុំ អត់មានជាខ្ញុំទេពួកខ្ញុំទេ ពួកខ្ញុំចង់បានដីចង់បានផ្ទះ ខ្ញុំចង់បានដីចង់បានផ្ទះ យកលុយពួកខ្ញុំទៅអស់ហើយ យកលុយពួកខ្ញុំទៅ